បាទសួស្តីបងប្អូននិងមិត្តទាំងអស់គ្នាខ្ញុំបាទ JanneJNShare ខ្ញុំបាទធ្វើវីដេអូមួយនេះគឺដើម្បីចង់បង្ហាញប្រាប់ពីរបៀបចូលទៅមើល channel YouTube របស់ខ្ញុំបាទសិនជាអ្នកបងប្អូនណាដែលគាត់ចង់បាននៅចំណេះដឹងនិងបច្ចេកទេសជួសជុលម៉ូតូឬក៏បងប្អូនណាដែលមានបញ្ហាម៉ូតូលាន់ឬមួយក៏ម៉ូតូអត់ឆេះតាមផ្លូវឬក៏ទុកព្រឹកឡើងធាក់អត់ឆេះគឺអាចចូលទៅមើលវីដេអូនៅក្នុង channel YouTube JanneJNShare បានបាទរបៀបចូលមើលគឺបងប្អូនចុចទៅលើ YouTube បាទបន្ទាប់មកបងប្អូនចុចលើកន្លែងស្វែងរកហើយបងប្អូនវាយពាក្យជាភាសាអង់គ្លេសបាទវាយពាក្យអក្សរ J បាទ A double N E បាទបន្តមកទៀតអក្សរធំ J N បាទហើយ share ណាបងប្អូនពាក្យ share S H A O E ហើយបងប្អូនចុច search ទៅបាទចុចឬក៏ស្វែងរកទៅអូខេចេញមកហើយបាទនេះគឺជាសិតជាវីដេអូល្អៗដែលខ្ញុំបានសម្រាប់សម្រាំងនិងថតជាវីដេអូដើម្បីបង្ហាញនិងចែកជូនទៅដល់បងប្អូនដែលចង់ដឹងបច្ចេកទេសជួសជុលម៉ូតូឬក៏បញ្ហាម៉ូតូខូចអាចជួសជុលដោយខ្លួនឯងបាននិងរបៀបរៀបម៉ាស៊ីនបាទឧទាហរណ៍ខ្ញុំចុចចំពាក្យនេះមួយដើម្បីឲ្យបងប្អូនទស្សនាបាទនេះគឺរបៀបរៀបម៉ាស៊ីនម៉ូតូងាយៗច្បាស់សម្រាប់អ្នកមិនចេះសោះអ៊ីនធឺណិត slow អធិស្ឋានផងបាទធ្លាប់បានធ្វើដែរដូចជាស្បែកជំនីក្បាលកន្លះសណ្ដំលេខបាទហើយបងប្អូនអាចមើលវីដេអូនេះច្រើននៅក្នុង playlist ណាបងប្អូនអាចចូលទៅចូលខ្ញុំនឹងលើកយកទាំងស្រុងតែម្ដងគឺចាប់ពីសណ្ដំលេខរហូតដល់ក្បាលកន្លះនឹងចាំពីដើមរហូតដល់ចប់ហើយបងប្អូនចូលទៅបងប្អូនចូលចិត្តជួយចុច like ហើយបើសិនជាចង់បានវីដេអូចេញមកនៅ channel របស់ខ្ញុំ channel ខ្ញុំបានជួយចុច subscribe ដាក់រូបម្នាក់មួយដើមវីដេអូដែលបានតចុច subscribe ចុចវីដេអូឡើងក្នុងវីដេអូនេះបងប្អូនចុចទៅអញ្ចឹងយើងមកធ្វើការរីបញ្ចូលរបស់គ្នាមានបញ្ហាទេគឺ3ឡើងយើងតាមដោយសណ្ដំលេខហើយបន្តទៀតបងប្អូនអាច scroll មកក្រោមមកយើងដាក់លេខចូលមកគឺមានវីដេអូថ្មីដែលគេបានបង្ហោះហើយនេះគឺយើងឡើងដាក់លេខចូលបាទរបៀបតភ្លើងនេះគឺខ្ញុំដាក់មក playlist ហើយរបៀបរៀបម៉ាស៊ីននេះគឺខ្ញុំដាក់មក playlist ហើយក្រោមនេះគឺសិភ័យដែលបាទអាចដាក់រងវីដេអូដែរហើយនេះក៏សិភ័យដែរគឺដើម្បីឲ្យយើងរៀនតាមនេះយើងដាក់លេខ3ចូលដល់ទៅជានៅឆាយៈបាទមុនដាក់លេខ3គឺយើងមានរងមួយដែររងពីស្លាប់បច្ចេកទេសជួសជុលទៅមានធំយើងដាក់ទៅបងប្អូនណាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចវាបានធ្វើទៅនោះដែរហើយបើសិនជាយល់ថាបងប្អូនចង់លំដាប់ពីអាចចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីរបៀបរៀបលេខទៅបងប្អូននឹងឃើញហើយបើសិនជាបងប្អូនមានបញ្ហាឬក៏ចម្ងល់ឬក៏ចង់ឲ្យខ្ញុំបាននឹងធ្វើនៅវីដេអូពាក់ព័ន្ធនឹងបច្ចេកទេសជួសជុលម៉ូតូពីប្រព័ន្ធភ្លើងឬក៏ម៉ាស៊ីនបាទត្រឹមស៊េរី125 Honda ចុះមកក្រោមបើគឺខ្ញុំអាចធ្វើបានខ្ញុំនឹងប្រាប់ណាបងប្អូនហើយខ្ញុំក៏មិនមែនជាអ្នកចេះជំនាញខ្លាំងណាស់ណាដែរគ្រាន់តែខ្ញុំជាជាងម៉ូតូបែបស្រុកស្រែមួយរូបគ្រាន់តែចង់មានចិត្តចង់ចែករំលែកជូនបងប្អូនបាទអញ្ចឹងវីដេអូដែលខ្ញុំបានធ្វើនេះគឺបញ្ចប់ត្រឹមប៉ុណ្ណេះហើយបងប្អូនណាបាទបើសិនជាយល់ថាវីដេអូនៅក្នុង channel នេះល្អជួយចុច subscribe channel JanneJNShare ម្នាក់មួយផងទុកជាការលើកទឹកចិត្តដល់ខ្ញុំបាទនិងក៏ព្រមទាំងអាចទទួលបាននៅវីដេអូថ្មីដែលខ្ញុំបាន upload ថ្មីឬក៏ផុសចូលទៅក្នុង YouTube channel មួយនេះហើយក៏អាចចូលទៅមើលនៅក្នុង Facebook បាទ Facebook របស់ខ្ញុំផ្ទាល់គឺ JanneJN បាទ JanneJN បាទអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទជូនពរសំណាងល្អជម្រាបលា